lấy vô châu đi thay mấy đêm đó còn mọi giờ bông bông pri mất từng rung chạm vô ba tẹt tông tình năng dương từ lò mọc năm pin dương vĩnh rút dương tạ xi mạch đập crom bạc đập nhẹ sập vắng sá tập tiếc bài chiều một tiếc châu và lại tuyệt soi mình chẳng gì cho nó chướng nơi tha bà tạ xi sập vắng thì cô giáo mới lấy dương tam đàn học nhiều với bà cũng được ngồi được nhiều rút dương tạ xi cro hôm bà tạ xi po cro hôm mới kriếng bạc bộ dạng liền đặc nhiều bị nhẹ đa sở văn xa tập tiết tay nẹ bạc bộ bạc lập bình điều tuyết cô chủ bọc bằng cô thơ mô thơ lẹ bỏ lái tập xoay tầm đón trong này nẹ bạc bộ đạc mì bồi ồ chạm cá và chỉ bộ thơ lẹ cho bỏ lái vậy mà nên nói rất tối tiệt hát ca nít bàn cài là ca bì liêm màu đọc nâng đọc nề tì chống mấy nơi kháng trường vọt cả nàng thương ta mà đói phơ bì bò nằm muối phung thuộc sẵn cắt cô rô cá khăn bệnh nữ rực dân mà bước bỏ cỏ hôm chê rực dân tạ xì mai rô bọc rộng hôn tạ xì cỏ hôm biệt xa lạc lệch nông bình bí bí a bí a a mà phê mối đọc bằng buồn nhạc bác bó bán nơi rốt bạc sổ màu và cứ gọi mình nơi chăm mình rộng chăm thế và mình chăm sẵn cách mô vò với anh thế cứ gọi tôi rốt tới sân chẳng ná chăm kết cụ nơi tạm cao ấy ประพบปอมเมียนใบดังทารุจนคาเลอร์ใบบอดอยบรอมเนี่ยนังพิโยปีเนี่ยรวมนำน้าตามบรรดาเพลย์ปีปอนด์มวยขนมติดได้ปีเชิงติดตะบงขนมหลักบืนอย่างเลื่อนลูกหมกดอยจำนวนการให้สตรัปตารุจนจับฟรังโอบกบังกูเพลื้อนนังทะเลโปรไลแต่มรองตามการดังปีจุนรงครูมเนี่ยตามมีสเพียบตะวังจุกจอมนังรองระบุทงุนพองลูกบานปรับท่า ก่อเติมหมกปีกัมพูชีมุ้ยในกลางถนนหายรูตายเกฮามปืนสับวังกงใบโบนังคลายผลิตจับของโกสับจัดโรครถยนต์ตะซีจีเติมเตี้ยคลุ้นมาเติมเตี้ยระบอกคลุ้นในบังตะปุ่นหายขนมรถยนต์นู้กึ่งเมียนพิมพ์เนี่ยเตี้ยปืนดากอดจีขนมรถยนต์นู้มันดังท่าแต่กองรถยนต์นั้งกอดใบโบอย่างนาทีรูกอดสับวังหาย แต่เราการให้ตัวดังท่าเพื่อดังท่ารถยนต์บกบังกูทะเลปลาไหลสลับตายเนี่ยบักบ่รถบัดจำในพิมพ์เนี่ยเตี้ยกูอัดเคยไหนจังเลยแต่กอดรถเติมกายโดยสากอดสับวังจอมมาบุตรกอดระบุบาดตาดังท่าสับวังจอมท่าทอมนาการรถยนต์บักเลื่อนจังเนี่ยข้างน้องเบอร์สันเจาะดังตีจังวิตะเกยจ้ะขณะบกบังกูเลื่อนจังตั้งตะเกยปะหัวข้างน้องจังลืมท่าบักโดนกับบัดเตี้ยกว่าหรอบ่าตาดังคือระบุทงน การเปิดการให้รถยนต์ตระบันตัวโยเตอร์เดซาตกเนอไออัตกาธานโนโกบาคันปริพเนอร์ดัมเบลงจัมทัวการดอสไลน์เนอเปิดเคราะห์บ่านี่คือเรื่องการในกรุษจราจรอีเนี่ยบางตะซีบ่าเกี่ยวกับเปิงเรือเนี่ยบางโบนังไอกอดสับบังไอกอดมันเห็นบางโบสกจัดรถตะซีเติมเตี้ยบ่าแต่มันนึกสมานาตะซีนั้นสับบังยังกอดเตี้ย แต่ยังมันดังท่ากวดสวังหรือกูกวดเพลินหรือยังนะแต่อันนั้นกวดเลยกวดคอมกรุบฉบับจราจรอ่ะมาเบิ้งยิ่งใส่ยังปิดตัวกวดกรุบนะกวดดังท่าปืนสวังก็มาบอกมาเราตัดสีมาเราตัดสีสกจนเราไปเติมเตี้ยให้ตาเราตัดกวดคลายกับปูนเดียดส่งไปอ่ะกวดกรุธาจราจรนั้นก็กวดมันเอาไปปูนดังนะ บ่าเลยส่งสนามบ่าการเรื่องรายหรือบ่าจะรู้รู้ติ่งอ่ะอ๋อคุณเดินยมส้มหาของไว้เด็ดเดียวเดี๋ยวบอกเลยนะจังเลยจักรดงมาจานละลานเตี๊ยบด้าไว้ผาหางงูบ้างยมเหมือนจานละนี่ยมเยอะยมจีนละเตี๊ยบแต่ยมจีนละตะที่เกตเต้เจ้าเปลี่ยนขนมยมตื้อบังญี่ปุ่น ได้จะโบกี้บางไม่ใช่หมดดังไงนะบางบ้างบางแต่ปะนะสมุยยังไงดอกไปหอยตื้อเมียนไปหาล้างตู้ใบพึ่งหมอนยังดังกลุ้นหมอสั้นเด็กชมเนี่ยตะกงไม่เอาเตี๋ยปลาปลาหมอนชมอ่อนชมงวบใบเคยหมกบนบนไงใส่เตี๋ยเตี๋ยเอาคุณเดินยมส้มหาของไว้เตี๋ยเตี๋ยบางแต่ไหนจังเลยจักรดงมาจานละล้านเตี๋ยปลาปลาใบพึ่งหางงวบบางยมเหมือนจานละนี่ยมเยอะจังบางเดียวจีรันเนี่ยแต่ยมจีรันแต่ที่เกตเต้ใช่เจ้าเปลี่ยนแกงขนมยมตื้อบาง
bay phưng mà nhưng đang luôn mà sân chỉ trong nè tập công với ao tê bà đá một trong ở trong ngóc bay khơi một bồn bồn ngày sai tê tê bà bị mất khơi thả sập hiệp quát cứ sập vòng trôm trôm hai hai mươi ở trung phan bỏ quát cô mèo được bù đài bà hai bây quát được lá này đào xa tại cái cả hết miền kia rồi năng smart cái quát cho tập đó quát xua rồi mà chả lan chẳng quát ban bạc cái bài sai thả quát bằng mơn chả lan đi và chả lá ruột bạc đây quát chụp nhiều đi và hai bây đã quát quát được lá mấy thả quát chỉ bà pi ở cảng trung năng tới bông tập quân và chẳng mà mình được smart thả chi ở thả mình được smart thả vừa là quát chi năng quát rụng phân từ lưu tới con rụt dân quát sở vọng ấy và rụng phân từ lưu rụt dân tạ xí tại mình được xa nào dân tạ xí bằng bộ của lương thật lẹp ở lại và chẳng bất chìa mình được xa nào không sẽ cùng dưỡng miền chân đá này chẳng dưỡng là cô thả ta ở lưu cô ta giang mạch không sẽ cùng dưỡng chân dây thạp rụt dân tạ xí bong bong tới con rụt dân môi chân luôn hai đứa với bạn chỉ quạt chiên nè quạt cột đơn luôn quạt chiên nè lộc xì bạc bò dần bà dần tạ xì đập nhiều hai chiếc xe cứ vừa dùng lộc quạt tay tay miền từ mua khẩu trời cũ và trong mình ha hai đứa với bà bạn chỉ quạt từ bọc bọc cù phượng kẹp và lái đồng thà nhiều nước sờ bằng này rồi mỗi cô quạt sờ bằng đá màu pin phắc xì nào đấy và hai chiếc sờ bằng đá đang mặt bạc hai hột cho mà thà khô chặt mà lười rột rột bạt tăng nhiều nẹt tiếp có hai chiếc cọ mình là vua ấy đấy rột bạt đá quạt sờ bằng cái quạt trong là vua thôn đi cứ chia riêu muối không sự cồ muối nó phòng đá cô chia xa muối làm nhà tờ bong bong rột tạ muối chân luôn và trong đó miền cà trong bị giặt cái bùa hơi miền tùng nuôi khóc trời trong cà bạc bọc này rồi ấy phi nhiêu cà na kia đồng bưng từ lư từ cống đồng bưng từ lư rồi chuẩn tạ xí trong đi thà quạt từ đằng luôn này, chỉ vật từ con ấy, bà chẳng ni đi chơi luôn tạ xí nhỉ, chẳng bà ca na quạt thưa miền tây nhà chẳng chụp buôn nhà đồng na chụp buôn nhiêu, chẳng bị bạc qua đồ pre nọ, bà bạc qua đồ crom hôn nọ, bà chẳng ở giang na cua té và ca na, bà dương miền riêng cái đại tiết không cùng dương tẹt tôn từ đằng ni thì hiến rụng lục đời chụp rót đồ té chương môn cho riêng nít chương sông xâm rạc tạm tế chế bông bó phê mất khóa tên nạc bà. Bế xa các cam để bán tới tôi chúc chênh được thầy nhỉ. Cứ bán một bí rụt dân xâm rạc chết được bọc hiểu mộ. Hồn thầy A25. Nhẹ đăng tí. Hồn thầy A25 nhỉ hời. Để bảo hiệp xóa hạp. Tập lúc chật tháo mô phô. Thả xúc tập hiệp. Sự bắt tập hiệp. Và có lẽ bởi chạy bởi chương tụng nước toàn xâm máy bông phần. Hotai A25 Hotai A25 รู้เรื่องทำไมได้ลูกแนะปรารถนาจองบ้านบ่าสุดท้ายบ่งบอกประโยชน์สาเจ็ดทำไมเราเรียนยืนในเรื่องมันต่อเกียรติบ่าชมรีบจนนักขยันขยันจ้าเฮืองเชี่ยประต่อเตี้ยนั่นคือเตะตองนั่งไผ่เชื่อเตะตองไผ่เชื่อจ้าเชื่อเตะตองเชื่อจ้าจับบ้านรถยนต์ยีดบดับ โอปีเครื่องเจนปีแดนจุ่มรอกสัตว์ไร้พนมอารัลปีกันไลน์เซนเนียขนมไงแต่มวยจ้าใครกับปงสปูนยูนจ้าปีกันไลน์เซนเนียขนมไงแต่มวยจ้าใครกับปงสปูนยูนจ้าปีกันไลน์เซนเนียขนมไงแต่มวยจ้าใครกับปงสปูนยูนจ้าปีกันไลน์เซนเนียขนมไงแต่มวยจ้าใครกับปงสปูนยูนจ้าปีกันไลน์เซนเนียขนมไงแต่มวยจ้าใครกับปงสปูนยูนจ้าปีกันไลน์เซนเนียขนมไงแต่มวยจ้าใครกับปงสปูนยูนจ้าปีกันไลน์เซนเนียขนมไงแต่มวยจ้าใครกับปงสปูนยูนจ้าปีกันไลน์เซนเนียขนมไงแต
ែលប្រកបអាជីវកម្មដឹកអូសចេញពីដែនជម្រកសត្វព្រៃភ្នំអរ៉ាល់ដើម្បីយកមកលក់ឲ្យខាងរោងចក្រចិននៅឯរាជធានីភ្នំពេញពេលនេះលោកបានត្រូវបានលោកឈឿនសុថនប្រធានមន្ទីរបរិស្ថានខេត្តកំពង់ស្ពឺបានបញ្ជាឲ្យលោកនៅណាក់ជាអនុប្រធានរងបរិស្ថានខេត្តកំពង់ស្ពឺចុះដឹកនាំកម្លាំងសហការបង្ក្រាបបានរថយន្តយីដុបដឹកអូសចំនួន2គ្រឿងដែលកំពុងតែធ្វើសកម្មភាពរៀបអូសដាក់ចូលរថយន្តនៅចំណុចភូមិកោះភ្ញៀវឃុំត្រពាំងចោស្រុកអរ៉ាលចារថយន្តដែលបង្កក់រថយន្តដែលបង្ក្រាបបាននៅទីតាំងខាងលើនេះទី1មានម៉ាក Hyundai ពាក់ស្លាកលេខភ្នំពេញ 2D 3D
9868ពណ៌សលីពណ៌ត្រីចេកនិងមួយគ្រឿងទៀតកំពុងតែរៀបអស់ចូលរថយន្តដូចគ្នានោះនៅចំណុចភូមិដំបងវិញឃុំសង្កែសាតបស្រុកអរ៉ាដែរម៉ាក់ហ៊ីយុនដៃពាក់ស្លាកលេខភ្នំពេញ 3B7900 ពណ៌សលីប្រផេះនៅក្រៅការបង្ក្រាបរថយន្តដឹកអូទាំងពីរខាងលើនេះរួចហើយកម្លាំងមន្ត្រីជំនាញបរិស្ថានខេត្តកំពង់ស្ពឺបានប្រកល់ឲ្យខាងដែនជម្រកការពារសត្វព្រៃភ្នំអរ៉ាលយកមករក្សាទុកនៅទីស្នាក់ការបរិស្ថានស្រុកអរ៉ាលដើម្បីຈັດការតាមនីតិវិធីច្បាប់បើយោងតាមប្រភពពីប្រជាពលរដ្ឋបាននិយាយថារថយន្តពីរគ្រឿងខាងលើនេះទី1ជារបស់លោកបុលនិងរថយន្តទី2ជារបស់លោកស្រីជំទាវវ័យក្មេងហើយមេឈ្មោះទាំងពីរអ្នកនេះបានមេការឈ្មោះហននិងយាយម៉ាដើម្បីដើរប្រមូលទិញអូពីប្រជាពលរដ្ឋឲ្យខ្លួនក្នុងមួយថ្ងៃមួយថ្ងៃរាប់រយម៉ែត្រគូបបញ្ជាក់ផងដែរថាការចោះបង្ក្រាបរថយន្តដឹកអូខាងលើនេះបងប្អូនប្រជាពលរដ្ឋក្នុងខេត្តកំពង់ស្ពឺពួកគាត់មានភាពសប្បាយចិត្តយ៉ាងខ្លាំងហើយក៏សូមឲ្យលោកមន្ត្រីបរិស្ថានខេត្តកំពង់ស្ពឺមេត្តាដឹកនាំកម្លាំងចុះបង្ក្រាបបន្តទៀតជាពិសេសក្នុងទឹកដីស្រុកអរ៉ាលនិងស្រុកភ្នំស្រួយព្រោះសប្តាហ៍ថ្ងៃបាត់ល្មើដឹកជញ្ជូនឈើចេញពីព្រៃដែនជំរកនៅតែបន្តឥតឈប់ឈរដូច្នេះហើយសូមលោកប្រធានមន្ត្រីបរិស្ថានខេត្តកំពង់ស្ពឺដឹកនាំកម្លាំងចុះបង្ក្រាបបន្តទៀតបាទអរគុណដល់កម្លាំងមន្ត្រីបរិស្ថានដែលគាត់ធ្វើការចុះបង្ក្រាបបានតែចុះបង្ក្រាបបាននោះលុះត្រាតែមានសេចក្តីរាយការណ៍ពីជាប្រវត្តិក៏ដូចជាសារព័ត៌មានហើយទើបគាត់ចុះចាប់បង្ក្រាបបានចា៎តែបើសិនជាអត់មានសេចក្តីរាយការណ៍ទេគាត់ចុះបង្ក្រាបអត់បានទេហេតុអីវាសារតែគាត់ជាប់រវល់ភារកិច្ចរបស់គាត់នៅក្នុងការយ៉ាងហើយក្នុងអอฟฟิศចឹងទៅជួនកាលបងបងមន្ត្រីខ្លះជួនកាលរថយន្តដឹកឈើដឹកអីកាត់មុខគេថាមុខកន្លែងនេះគាត់ហ្នឹងណាគេថាកន្លែងទូតបណ្ឌិតហ្នឹងណាចាគាត់ជួនកាលគាត់ច្រឡំងាកមកឆ្វេងទៅបាទឡានទៅបាត់មើលឃើញបាទប៉ុន្តែបើសិនយកបងចូលបងប្អូនជាប្រវត្តិក្រីក្រឬក៏បងប្អូនគាត់ដល់ស៊ីតិចតួចជិះម៉ូតូជិះអញ្ចឹងមើលឃើញតែសារម៉ូតូហ្នឹងលឺខ្លាំងជាងឡានចាបាទម៉ូតូចាស់ដឹងមែនហើយមិនមែនទេព្រោះអីជាប្រវត្តិគាត់រាយការណ៍មកអញ្ចឹងបាទតែយ៉ាងណាក៏អរគុណដែរដែលគាត់ដូចថាគាត់ធ្វើខ្លះគាត់ស្ដាប់ជាប្រវត្តិដែរបាទតែជាប្រវត្តិថាអូបងបងមានរថយន្តដឹកឈើដឹកអុសទៅហើយបាទអញ្ចឹងគាត់កំរើកខ្លះទៅបាទគាត់ក្រោកស្ទុះទៅចាប់ខ្លះទៅបាទហើយបើហើយក្រោយមួយទៀតបើយើងនិយាយពីបាទដែនជំរកសត្វដែនជំរកព្រៃហៅថាសត្វព្រៃនៅភ្នំអរ៉ាលហ្នឹងគឺជាតំបន់មួយដ៏សំខាន់មួយដែរបាទហើយតំបន់ដែលប្រព័ន្ធព្រៃឈើហើយក៏សម្បូរសត្វព្រៃយើងខ្លះហ្នឹងប៉ុន្តែបើតើដឹងជាប្រកថានៅតែមានឈ្មោះចូលកាប់ឈើបាទលុយលាក់ប៉ុន្តែមិនដឹងថាគាត់ចូលតាមប្លោះណាយើងមិនដឹងទេក្រែងរូមមានហុងកដលហុងអីចឹងទៅខាងឈ្មោះហ្នឹងអាចបើកឡានចូលតាមរូមកដលបាទហេបើមិនទោះថាគិតអំនិយាយទៅឌឺយ៉ាងអីទៀតប៉ុន្តែគាត់ឆ្ងល់ជាប្រវត្តិគាត់ឆ្ងល់អញ្ចឹងទីអំក៏និយាយតាមជាប្រវត្តិហើយរថយន្តខ្លះមានស្លាបអីចឹងទៅដូចកទុំរុយអញ្ចឹងព្រោះស្លាបខុសចូលបាទហើយស្លាបដើមនោះរថយន្តហ្នឹងអត់មានសលេងទៀតបាទទៅវឺបាត់បាទអញ្ចឹងទៅគាត់មើលឃើញព្រោះអីកន្លែងយើងទុតពិនិត្យគាត់មិនតវល់ចឹងគាត់លឺវឺទៅគាត់ស្វាណាស្អីចឹងទៅតំរយបាទតំរយហើយបើនិយាយពីសាច់រឿងនេះបើនិយាយបាទឈ្មោះគេលោកបុលហើយនឹងជំទាវបាទតែយកដឹងទាវណាទេតែនេះកើដឹងពីជាប្រវត្តិថាមានគាត់អត់ហូស៊ីខ្លួនឯងទេគាត់មានមេការជាអ្នកទូខុសត្រូវបាទមេការហ្នឹងមានឈ្មោះហននឹងលោកយាយម៉ានឹងយាយម៉ាបាទហើយរូបភាពនេះគឺរូបភាពលោកយាយម៉ាហើយបាទយាយម៉ាណាតែមិនដឹងថាជនជាតិខ្មែរជនជាតិចិនឬក៏វៀតណាមទេតែតាមមិនដឹងគឺក្រុមហ៊ុនចិនចា៎បាទអញ្ចឹងគាត់និយាយថានៅពើដែលសមាជិកកម្លាំងមន្ត្រីបាឋានចោចចាប់ហ្នឹងគាត់គូចេញមកចោចចាបាទចោចចាគាត់ថាក៏កុំកន្លែងរថយន្តដឹកឈើរបស់គាត់ហ្នឹងមានច្បាប់អីត្រឹមចំទៅបាទគាត់មានពេសេមានអីចឹងទៅបាទអញ្ចឹងពិនិត្យមើលតើដល់ពើអូពេសេគាត់ថាចាំផ្លែត
ខោទូសັບបាទពេលសេមកថង3ថងចឹងទៅនឹងសពេលសេបាទយកមកអញ្ចឹងទៅពីយើងមិនដឹងដែរបាទហើយបើនិយាយពីតកតូនទៅនឹងដដាដដាអញ្ចឹងថាពីចាស់ចាប់បានចាប់បានអាពើដឹងជូនតែអាពើកាត់ចាប់អត់បានទេដោយសារអាណាសម័យទំនើបហ្នឹងអត់ឮសលេងបាទអញ្ចឹងកញ្ញាគិតថាយល់យ៉ាងម៉េចដែរដោយអាជីវរដ្ឋគាត់ឆ្ងល់អត់ឆ្ងល់ដែរពេលខ្លះបាទឆ្ងល់ដូចគាត់ដែរបាទនេះជាការលើកឡើងរបស់បងប្អូនជាពលរដ្ឋទេគំថាអ្នកសាព័ត៌មានគាត់ចេះអត់ស្រាយបើបើមិនចេះនិយាយឆ្ងល់ថាឥឡូវនេះឈើអស់ព្រៃឈើនេះតសួរតាបានមកពីណាចេះជប់មែនចេះដុំមកកណាត់កងកងអញ្ចឹងមែនបាទឲ្យឈើមួយចំនួននៅភូមិភាគឥសានដូចចឹងដែរយើងមិនបាច់ចាំលើកឡើងច្រើនទេតែជឿថាបងបងមន្ត្រីមួយចំនួនគាត់នៅខលខូចបងបងមន្ត្រីមួយចំនួនគាត់យកចិត្តទុកដាក់ស្រឡាញ់បាទស្រឡាញ់ប្រទេសជាតិអីចឹងទៅចេះការពារថែសាប្រទេសជាតិចឹងទៅតែបងមួយចំនួនគាត់មិនដឹងយល់យ៉ាងម៉េចទេគាត់គិតថាធ្វើម្លេចរស់ស៊ីប្រកួតចៃគ្នាឲ្យលុយឲ្យបានព្រោះសម័យហ្នឹងសម័យថាស្រួលគាត់ស្រួលចឹងទៅយើងគាត់ធ្វើឲ្យបានជាធ្វើទៅធ្វើម៉េចឲ្យបានដាក់ចូលក្នុងថាចូលក្នុងថងងឿនចឹងទៅចាំគាត់ទៀតអស់មិនអស់ទៅមិនស្លាប់គាត់ណាស្លាប់ជាបរដ្ឋស្លាប់អ្នកផ្សេងណាសំខាន់គូសាគាត់ឲ្យបានសុខសប្បាយបាទនេះគឺរឿងមួយក្នុងតតិភិមក្នុងសង្គមយើងថាយ៉ាងណាបងប្អូនចាអឺអស់គូចាណាទៅបាទឥឡូវយើងនិយាយរឿងមួយទៀតតមកពីតកតងនឹងព្រៃឈើហ្នឹងយើងនិយាយត្រឡប់ទៅខេត្តឧត្តរមានជ័យគោជារឿងល្អមួយផងដែរបាទរឿងល្អហ្នឹងមិនដឹងថាយ៉ាងម៉េចឥឡូវពើដល់ធានដំសុខសាយហើយបាទសង្ឃឹមថាជ្រាបដល់ថ្នាក់លើហើយបងប្អូនជាបរដ្ឋចាណាបាទចរងជើងធំធំថាលោកវរៈសេនីយ៍ឯកអឿនភេរាមានវិជ្ជាការយោធាវរៈការពារព្រំដែន402ហ៊ានកុហកអភិបាលខេត្តនៅតែបន្តឲ្យពលរដ្ឋ41ប្រសាទទឹកភ្នែកដដែលបាទនេះសាច់យើងចំណងជើងចាស់អញ្ចឹងគាត់កុហកអភិបាលខេត្តមិនយើងមិនដឹងដែរប៉ុន្តែធានអំមានផុសតាងជាក់ស្ដែងបាទជាពលរដ្ឋទាំងជាពលរដ្ឋទាំងសាព័ត៌មានទាំងភ្នាក់ងារហើយយ៉ាងស័ក្តិសិទ្ធិអ្នកដឹងឮបាទអញ្ចឹងសាច់រឿងយ៉ាងម៉េចយើងជម្រាបជូនដល់បងប្អូនសមីបងប្អូនប្រិមិត្តតែម្ដងរហូតមកដល់ទៅនឹងថ្ងៃទី26ខែតុលាឆ្នាំ2017នេះហើយលោកវរៈសេនីយ៍ឯកអឿនភេរាមេបញ្ជាការវរៈការពារព្រំដែន402នៅតែបន្តបញ្ជាកងកម្លាំងយោធាចំនួន2កងល្បាតបន្តធ្វើការរារាំងមិនអោយពលរដ្ឋចំនួន41គ្រួសាររស់នៅក្នុងសង្កាត់អូស្មាច់ក្រុងសំរោងខេត្តឧត្តរមានជ័យមិនអោយចូលទៅបង្កមកានផលនិងប្រមូលផលក្នុងដីស្រែចម្ការរបស់ខ្លួនក្រោយឯកឧត្តមសថាវីអភិបាលនៃគណៈអភិបាលខេត្តឧត្តរមានជ័យបានទៅប្រកាសនឹងជួនដំណឹងដល់ប្រជាពលរដ្ឋនិងកងកម្លាំងឲ្យបានជៀបថាថ្នាក់លើបានសម្រេចប្រគល់ដីកម្មសិទ្ធិស្រែចម្ការជូនប្រជាពលរដ្ឋវិញទាំងអស់កាលពីថ្ងៃទី23ខែតុលាឆ្នាំ2017កន្លងទៅថ្មីនេះប្រជាពលរដ្ឋទាំង41គ្រួសារបានលើកឡើងស្រដៀងគ្នាថាចាប់តាំងពីអៃដមសថាវីបានមកប្រកាសឲ្យពួកគាត់ចូលប្រើប្រាស់អាស្រ័យផលក្នុងដីស្រែចម្ការរបស់ពួកគាត់មួយនោះគឺលោកវរៈសេនីយ៍ឯកអឿនភេរានៅតែបន្តបញ្ជាកងកម្លាំងរារាំងមិនឲ្យពួកគាត់ចូលទៅជិតចម្ការស្រែរបស់ពួកគាត់ដែរដោយមិនបានគោរពតាមអាជ្ញាធរខេត្តនិងការសន្យារបស់ខ្លួនចំពោះមុខថ្នាក់ដឹកនាំនោះឡើយជាក់ស្ដែងគេឃើញសកម្មភាពកងកម្លាំងយោធាបានដើរសាងសង់ផ្ទះឬដាំដំណាំស្វាយនិងស្វាយចន្ទីយ៉ាងអនាធបត័យនៅលើដីកម្មសិទ្ធិរបស់ប្រជាពលរដ្ឋទាំង41គ្រួសារនោះដោយល្បីតតគ្នាថាដីដាយោធារំលោភយកពីពលរដ្ឋទាំង41គ្រួសារនោះសរុបគឺ150ហិកតាគឺកំពុងតែមានហាងឆេងខ្ពស់ព្រោះល្បីថាមានលោកអង្គការម្នាក់ពេញចិត្តចង់ធ្វើការអភិវឌ្ឍផ្សេងនៅតំបន់នោះទើបខាងយោធាកាន់តែមានកម្លាំងចិត្តក្នុងការរំលោភបំពានចង់មានចង់បានលើកំណត់ទុកនិងទឹកភ្នែកវិជាប្រវត្តិបាទនិយាយថាមានអង្គការគាត់ថាត្រូវប៉ាន់ដីហ្នឹងណាអញ្ចឹងយោធាហ្នឹងគាត់ខំសម្បត្តិបាទត្រូវទឹកមាត់គាត់ហើយគាត់ខំហៅថាខំតតាមពីវិជាប្រវត្តិយូរហើយបាទឥឡូវហ្នឹងឲ្យទៅងាយងាយហ្មងបាទចង់លើប្រសាសន៍របស់នេះលោកចាំឯងកញ្ញាឃើញណាបាទឥឡូវចាំជាប់ចាំខ្ញុំនិយាយនឹងសរុបមកសេចក្ដីរឿង
គេចាំថានៅក្នុងថ្ងៃប្រកាសរបស់អាជ្ញាធរខេត្តលោកវរៈសេនីយ៍ឯកអឿនភេរាបានឆ្លើយតបតាមសំណើរបស់អេដមសោថាវីដោយអះអាងថាមិនមានការរារាំងពីសំណាក់កងកម្លាំងទីទីគឺចាប់ពីថ្ងៃប្រកាសនេះតទៅតែទុយទៅវិញជាក់ស្ដែងពលរដ្ឋត្រូវបានបំបិទសិទ្ធមិនឲ្យចញ្ចោលបង្គំកែផលលឿនដីរបស់គាត់ដដែលពាក្យសម្ដីរបស់លោកអឿនភេរាទាំងអស់ដែលនិយាយនៅមុខថ្នាក់ដឹកនាំនិងពលរដ្ឋរាប់រយនាក់ត្រូវបានជាពលរដ្ឋរីគុណថាជាពាក្យកុហកថ្នាក់ដឹកនាំក្នុងអង្គប្រជុំទាំងមូលគ្រាន់តែដោះសារយករួចខ្លួនមួយគ្រាតែប៉ុណ្ណោះតែធៀបពិតលោកនៅតែប្រព្រឹត្តដោយគ្មានសច្ចធម៌ក្នុងខ្លួនឡើយដល់ការជឿចាប់របស់ប្រជាពលរដ្ឋទាំងទឹកភ្នែកការទុកមិនសុខចិត្តចំពោះទាំងវើលោកវរៈសេនីយ៍ឯកអឿនភេរាដែលជាមន្ត្រីរាជការមួយរូបមានតួនាទីក្នុងការបម្រើមាតុភូមិនិងប្រជាពលរដ្ឋបាទប្រជាពលរដ្ឋតែបើជាយកអំណាចមកប្លន់ដីរាសធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងព្រោះតែសក្តីលោភលន់ចង់មានចង់បានលើកំណត់ទឹកបាទលើកំណត់ទឹកភ្នែកប្រជាពលរដ្ឋពួកគាត់បានសំណូមពរសម្ឲ្យអេដមសោថាវីអភិបាលខេត្តដរមានជ័យជួយអន្តរាគមនិងពិនិត្យមើលឡើងវិញចំពោះទាំងវើលោកនាយទាហានដរមានមហិច្ឆតាអឿនភេរារូបនេះដែលគ្មានសច្ចធម៌ក្នុងខ្លួននោះគួររំលឹកផងដែរថាដីស្រែដែលលោកវរៈសេនីយ៍ឯកអឿនភេរារំលោភយកដីពីពលរដ្ឋ41គ្រួសារនោះមានចំនួន150ហិកតាដែលស្ថិតនៅក្នុងភូមិចំនួន2គឺភូមិចំការចេកនិងភូមិអភិវឌ្ឍប្រជាពលរដ្ឋបានលើកឡើងថាបាទគឺប្រជាពលរដ្ឋបានលើកឡើងនៅក្នុងវេទិកាសាធារណៈថាពួកគាត់ទាំងអស់គ្នាត្រូវបានយោធាវិរៈការពារព្រំដែន402ចំនួន2កងល្បាតគឺកងល្បាតទី1និងកងល្បាតទី6បានបិទសិទ្ធសេរីភាពមិនឲ្យពួកគាត់ចូលទៅបង្កមកានផលនិងប្រមូលផលនៅលើដីកម្មសិទ្ធិរបស់ខ្លួនដោយធ្វើការគំរាមចាប់ពួកគាត់ចងនិងគំរាមបាញ់សម្លាប់ជាដើមប្រជាពលរដ្ឋរងគ្រោះបានបន្តថាពួកគាត់បានកាន់កាប់ដីស្រុកច្បាប់ជាច្រើនឆ្នាំមកហើយគឺដោមេបញ្ជាការវិរៈការពារព្រំដែនចំនួន3ចំនួនមកហើយដែរមេបញ្ជាការមុនមិនដែលហាមឃាត់ឬកូរារាំងពួកគាត់ឡើយដោយរួមនៅរួមសកទុកជាមួយគ្នាពេលចាប់ផ្ដើមដោមេបញ្ជាការដាក់លោកវិរៈសេនីយ៍ឯកអឿនភេរាក៏ពួកគាត់ចាប់ផ្ដើមមានផលលំបាកធ្វើទុកបុកម្នេញបាត់សិទ្ធិសេរីភាពនឹងមិនឲ្យពួកគាត់ចូលទៅបង្កមកានផលនិងប្រមូលផលដំណាំនៅលើដីរបស់ពួកគាត់តែម្ដងរហូតមកដល់ពេលនេះពួកគាត់ត្រូវបានយោធាបំបិទសិទ្ធមិនឲ្យបង្កមកានផលជិត3ឆ្នាំមកហើយបាទយូរដែរ3ឆ្នាំធ្វើឲ្យជីវភាពរបស់ពួកគាត់ជួបនឹងផលវិបាកយ៉ាងធ្ងន់ធ្ងរក្រោយមកនៅរសៀលថ្ងៃទី19ខែតុលាឆ្នាំ2017អេដមសោថាវីអភិបាលខេត្តឧត្តរមានជ័យបានបើកវេទិកាសាធារណៈមួយដើម្បីបើកឲ្យប្រជាពលរដ្ឋដែលពាក់ព័ន្ធមានការសួរដេញដោលចំពោះបញ្ហាទាំងអស់ខាងលើនេះហើយអេដមក៏បានយកសំណើនេះទៅពិភាក្សានិងឆ្លងយោបល់ជូនដល់ថ្នាក់ដឹកនាំខាងលើដោយសន្យាថានឹងខិតខំប្រឹងប្រែងរកដំណោះស្រាយជូនដល់ពួកគាត់ឲ្យអស់លទ្ធភាពលុះដល់ថ្ងៃ23ខែតុលាឆ្នាំ2017អេដមសោថាវីបានអញ្ជើញទៅប្រកាសនឹងជូនដំណឹងដល់ប្រជាពលរដ្ឋនិងកងកម្លាំងឲ្យបានជឿថាថ្នាក់ដឹកលើបានសម្រេចប្រគល់ដីកម្មសិទ្ធិស្រែចម្ការជូនពលរដ្ឋវិញទាំងអស់បាទនេះគឺជាដំណោះស្រាយរបស់ថ្នាក់ដឹកលើគឺដើម្បីបម្រើប្រជាពលរដ្ឋបាទកុំឲ្យប្រជាពលរដ្ឋរងទុក្ខកុំឲ្យប្រជាពលរដ្ឋមានការលំបាកចំពោះប្រជាពលរដ្ឋរស់បានក៏អាស្រ័យទៅលើដីស្រែចម្ការគាត់បាទបើគាត់គ្មានដីស្រែចម្ការគាត់ទៅណាមានតែចំណាក់ស្រុកបាទហើយបច្ចុប្បន្នយើងមិនចាំនិយាយទេបាទជាពិសេសគឺប្រទេសថៃគឺថាពលករខ្មែរគឺច្រើនតែម្ដងនៅប្រទេសថៃពេលថាពីមុនមកល្បីហ្មងខាងថៃពេលថៃចាប់មកចាណាគឺថារាប់ម៉ឺនអ្នកហ្មងគឺអត់ច្បាប់បាទតែឥឡូវគឺខាងថៃគេតឹងរឹងហើយអាញាធរថៃអញ្ចឹងខ្មែរពិបាកដែរចំពោះពលករដែលអត់ច្បាប់គឺបើសិនជានៅតែប្រជុំតរឿងកតឹងទៅធ្វើការប្រទេសគេទាំងអត់ច្បាប់ជាងគាត់នឹងប្រជុំរបត់នឹងអាចជាប់ពុកពន្ធនាគារនៅប្រទេសគេបាទនេះគឺចង់និយាយពីទុកលំបាករបស់ប្រជាពលរដ្ឋតែយើងក៏លេងមកខេត្តដមជ័យសំបីតែថ្នាក់ដឹកនាំខេត្តអាមាខេត្តដមជ័យក៏ចេញមុខតែម្ដងបាទដោះស្រាយប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋបាទទទួលបានដីឡើងវិញ
và hơi sẽ không tha thằng nào cào cào mà vạt đã miền chợ lục luôn đây chiều rồi nắng quạt nằng miền cà sầm sầm muôn đò bồng bồng chiều rồi nục tai tôi đều buồn mà chiều rồi quạt và lần lang tha nơi tai là đài và muôn những bách lợi chẳng chẳng con là ba chấm chấm nốt pi là ba quạt nơi tai rìa rác mà nó vừa quạt tờ sài con ở đây là bọc quạt ở đài chẳng dùng lấy từ bên tha lỡ ta tung bừa bãi này ta quạt cơn thả nằm ngòm mà chẳng mình đi tha lục vừa đẹp sân này ai yên phải ra quạt đỏ miền nam lại khang chương áp mà khác rồi bây giờ này chẳng những trăm tam nan học nia và to pi làm theo cặp sập sàn nói mà không tha đồng năng đi đồng ban chỉ điểm từ đo khai từ đo mình chơi chỉ điểm từ thân đồng ngòm khai từ đo mình chơi hơi so mọi đo mà bạc khác quạt miền chủng lạt ca chẳng ná một tổ tiệt một tổ miền cả là này đi lượng láng một tổ pi bông ôm chiều rót còn lượng láng chẳng cho bạc cá nữa tha đom ơi cứ ở bàn tì tổ pi ai đom bàn ở bậc cả hơi tha bậc cô đây ở khi ông bàn bên hơi bậc tay vừa là buộc khi ông tới cứ nơi tay thì hiện nắng rìa rèn ở đâu cho được đài và ní cứ chia ca lượng láng bông ôm chiều rót chẳng sự không tha ai đóm nâng miên chúng đặt ca lo lắng quấn hơi miên và nâng miên bị thi sa giờ ná và trong pua lô đông sân này ai in phải ra hơi miên thi sa sầm lốp sầm lô giờ ná trong pua bóng bóng kẹp rồi và đi chơi riêng mua được hai đô mình chơi và hơi vô nâng tam nan áp đơn bật to tiếp giờ ná thì âm nâng thua ca sa chun và bật sân chim miên chúng đặt có chúng đặt ca lo pi lô a pi ba khát đô mình chơi và ông quân lấy giấc châu đưa thay chầm đó bạn nó khá cả nhà.